បងប្អូន fan fan មួយចំនួនគាត់សួរខ្ញុំថារាល់ថ្ងៃបងអត់ចេះហត់ទេអីពេលខ្លះឃើញបង live ម្ដង4 5ម៉ោងក៏មានហើយបើសិនជាចូល account Facebook បងទៀតបង online ដល់ម៉ោង4ម៉ោង5ភ្លឺហើយយប់ឡើងបងអត់គេងហើយព្រលឹមឡើងបងងើបធ្វើការបងមានបញ្ហាជាំឡើងមុនឡើងអាចរុយឃើញបងថត5ថ្ងៃឃើញបងគេងអត់បានគ្រប់គ្រាន់ឃើញបងផាត់មុខស្ទើរតែរាល់ថ្ងៃតើបងមានកលឹះអីនៅក្នុងការថែរក្សាសម្រស់ស្បែកមុខសម្រាប់បងវិញគឺអត់មានអីច្រើនទេសំខាន់គឺយើងជ្រើសរើសជាមួយនឹងផលិតផលដែលមានគុណភាពត្រូវចំនួនស្បែកមុខរបស់យើងបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាស្បែកមុខបងប្អូនគួរតែប្រើប្រាស់ជាមួយនឹងផលិតផលណាដើម្បីជួយព្យាបាលស្បែកមុខដូចជាមុខខ្ញុំអញ្ចឹងកាលមុនមានបញ្ហាឡើងអាចរុយហើយស្បែកមុខគឺស្ងួតខ្លាំងអញ្ចឹងគឺខ្ញុំត្រូវតែជ្រើសរើសជាមួយនឹងផលិតផលណាដែលជួយព្យាបាលបញ្ហាអាចរុយនៅលើស្បែកមុខប្រាស់របស់ខ្ញុំផ្ទាល់ថាខ្ញុំប្រើប្រាស់ជាមួយនឹងផលិតផលសេរ៉ូមហាយ៉ាតើខ្ញុំលាបបែបណាទី1គឺខ្ញុំលាបមុខឲ្យស្អាតជាមួយនឹងផលិតផល AK7 ដូចគ្នាប៉ុន្តែខ្ញុំជ្រើសរើសជាមួយនឹងការប្រើប្រាស់សេរ៉ូមហាយ៉ាឲ្យបងប្អូនទាំងគ្នាមើលផ្ទាល់នៅក្នុងវីដេអូមួយនេះសេរ៉ូមហាយ៉ា AK7 ផ្សំឡើងមកពីសារធាតុទឹកឃ្មុំនិងវីតាមីនជាច្រើនជាពិសេសគឺជួយព្យាបាលអ្នកដែលគាត់មានបញ្ហាជាំមុនអាចរុយស្នាមហើយអ្វីដែលកាន់តែពិសេសទៀតអ្នកដែលគាត់មានបញ្ហាស្បែកមុខស្ងួតដូចខ្ញុំអញ្ចឹងបងប្អូនទាំងគ្នាគួរតែប្រើប្រាស់ជាមួយនឹងសេរ៉ូមនេះជារៀងរាល់ថ្ងៃដើម្បីធ្វើឲ្យស្បែកមុខយើងកាន់តែហាប់ណែននិងធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាចេញមកពីខាងក្នុងហើយបងប្អូនទាំងអស់គ្នាអាចជ្រើសរើសប្រើប្រាស់ជាមួយនឹងសេរ៉ូមនេះធ្វើការម៉ាស្សានៅលើស្បែកមុខជារៀងរាល់ថ្ងៃមួយយប់ប្រើបានតែម្ដងនៅលើស្បែកមុខតែប៉ុណ្ណោះតែលាបស្បែកមុខយើងគឺកាន់តែហាប់ណែនតឹងភ្លឺរលោងនិងមានសំណើមបងប្អូនទាំងអស់គ្នាអាចកលេចមកមើលវីដេអូនេះបាននៅពេលដែលយើងប្រើប្រាស់ជាមួយនឹងសេរ៉ូមហាយ៉ាភ្លាមភ្លាមបងប្អូនទាំងអស់គ្នាអាចសង្កេតមើលថាស្បែកមុខរបស់យើងមានសភាពថាតឹងជាងមុនភ្លឺមានសំណើមជាងមុនការជ្រើសរើសជាមួយនឹងផលិតផលគឺជារឿងសំខាន់ខ្លាំងមែនតើបើសិនជាយើងលាបត្រូវនោះស្បែកមុខបងប្អូនទាំងអស់គ្នានឹងឃើញលទ្ធផលភ្លាមភ្លាមជាពិសេសជាមួយនឹងសេរ៉ូមហាយ៉ាបងប្អូនអាចប្រើប្រាស់រយៈពេលត្រឹមតែមួយយប់ទេងើបមកនឹងឃើញផ្ទៃមុខភ្លឺថ្លាមានសំណើមតឹងហាប់ណែនជាងមុនតែមួយមុខអត់ទាន់គ្រប់គ្រាន់ទេសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានស្បែកមុខកាន់តែស្អាតកាន់តែជឿជាក់ជាពិសេសគឺជួយព្យាបាលស្បែកមុខបានកាន់តែល្អបងប្អូនប្រើប្រាស់ជាមួយនឹងផលិតផល Collagen Night Cream AK7 មួយទៀតអញ្ចឹងបងប្អូនលាបជាមួយនឹងសេរ៉ូមហើយបងប្អូនចាប់ផ្ដើមចាយកជាមួយនឹងគ្រីមយប់លាបនៅលើស្បែកមុខចាតាមដែលបងប្អូនទាំងអស់គ្នាចង់លាបនេះណាសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខមិនថាជាំមុនអាចរុយស្នាមចង់ឲ្យស្បែកមុខសម៉ត់ភ្លឺរលោងនិងមានសំណើមអាចមកប្រើប្រាស់ជាមួយនឹងផលិតផលសេរ៉ូមហាយ៉ានិង Collagen Night Cream ទាំងអស់គ្នាកាន់តែប្រើស្បែកមុខកាន់តែស្អាតកាន់តែប្រើស្បែកមុខកាន់តែរលោងបងប្អូនទាំងអស់គ្នាអាចកលេចមកមើលជាមួយនឹងវីដេអូនេះបាននៅពេលដែលខ្ញុំបានលាបជាមួយនឹងផលិតផលឈុត AK7 ហើយស្បែកមុខខ្ញុំមានជាតិសំណើមភ្លាមភ្លាមសម្រាប់ផលិតផល AK7 គឺជាផលិតផលស្តង់ដារឈរជើងនៅលើទីផ្សាររយៈពេលជាច្រើនឆ្នាំហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមកសាកប្រើប្រាស់ជាមួយនឹងផលិតផល AK7 បានបើសិនជាបងប្អូនចង់បានជាមួយនឹងផលិតផលដែលមានគុណភាពប្រើប្រាស់ទទួលបានជាមួយនឹងប្រសិទ្ធភាពល្អហើយបងប្អូនទាំងគ្នាអាចជឿទៅតាមដំណឹងចែកចាយទូទាំងប្រទេសបាន AK7 ជាជម្រើសនៃសម្រាប់លោកអ្នកចង់បានសម្រស់ស្អាតកុំភ្លេចប្រើប្រាស់ជាមួយផលិតផល AK7។